បាទឥឡូវសួស្តីបងប្អូនឥឡូវថ្ងៃនេះធ្វើទឹកត្រីបាទទឹកត្រីវាហូចអត់ភ្លើងហើយនឹងវាកាំងបដូលកាំងអីវាផងវាអត់ដើរអញ្ចឹងធ្វើហើយនឹងជាហូចមុខហូចឲ្យវាយកពីសាខាថ្មីមកឥឡូវខ្ញុំធ្វើឲ្យវាដើរមកទៅសិនហើយចាំខ្ញុំបញ្យល់ពីមុខត្រីត្រូវយើងដាក់ញុំវាបែបម៉េចដើម្បីវាចុះឲ្យឡើងវិញចឹងខ្ញុំធ្វើនេះឲ្យដើរសិនហើយតាមទៅវាអត់ជឿមិនយីនៅចាំដើរធ្វើមកទៅហើយវានៅបដូលវាខាំងបដូលទៀតនេះឥឡូវនេះយកទៅកន្លែងភ្លឺតិចខ្ញុំយល់នេះនេះអានេះខ្លួនទីវាសំខាន់នេះជាងបងប្អូនខ្លះពេលដែលគាត់ដោះចេញអានេះត្រូវដាក់ឲ្យវាស្មើគ្នាអាហ្នឹងបានវានេះវាមួយលើមួយក្រោមនេះអញ្ចឹងនេះអាចំណុចទៅនេះអញ្ចឹងតើណាដាក់អាហ្នឹងខុសគឺកត្រៃចុះហើយគឺអត់ឡើងវិញទេពេលដែលយើងសលៀងហើយចុះហើយអត់ឡើងវិញទេពេលដែលយើងដាក់អាហ្នឹងត្រូវអាហ្នឹងបានកត្រៃចុះហើយវាឡើងទៅវិញនេះកន្លែងចំណុចនេះអញ្ចឹងអានេះខ្ញុំយករូបភាពឲ្យមើលអញ្ចឹងគឺវាបែបនេះវាមានមួយលើមួយក្រោមនេះហ៎ដល់ពេលអញ្ចឹងយើងទាញហ៎វាឡើងចុះឡើងចុះហ៎ឡើងចុះឡើងចុះអញ្ចឹងបើន័យថានេះយើងមើលអាមានមានចប៉ុយមួយនេះមានទួលមួយនេះអាហ្នឹងគឺនៅខាងក្រោមយើងនៅអញ្ចឹងដល់ពេលអាមាន3នេះគឺយើងនៅខាងលើនេះហ៎ដល់ពេលយើងដាក់ចេញនេះយើងដាក់អញ្ចឹងឲ្យវាអញ្ចឹងនេះប៉ុន្តែខាងនេះគឺវាមានកម្រិតឆ្ងាយអានេះមានកម្រិតឆ្ងាយបន្តិចព្រោះអានេះមកគៀកគៀកគ្នាអញ្ចឹងអានេះវាចន្លោះកដាលនេះគឺវាមានបដាងវាហើយនឹងមានរង2បដាងមួយហើយរង2អញ្ចឹងគឺដល់ពេលវាឡើងហើយវាចុះយ៉ាងណាវាឡើងមកវាចុះអញ្ចឹងអញ្ចឹងអាហ្នឹងគឺបែបហ្នឹងហើយនៅទួលនីតិវាគឺវាពេលដែលយើងសលៀងនេះយើងចុចសលៀងនេះគឺចុចសលៀងចុចចោះខ្ញុំមកវាសលៀងចោះទៅក្រោមហើយវាឡើងមកលើវិញអូតូដោយខ្លួនវាអញ្ចឹងឥឡូវខ្ញុំចាប់ដើមចាប់ចោលឥឡូវអានេះយើងធ្វើហើយអានេះវាដើរហើយអានេះវាវិលហើយអញ្ចឹងតើកណាវាវិលច្បាស់យីមានភ្លើងវិញហើយអញ្ចឹងចាប់ដើមផ្សាយចោលឥឡូវដាក់ខាងមុខសិនបានចាប់ខាងមុខហើយសិនខាងមុខហើយសិនយីមកមកមកខាងមុខនេះបានខាងនេះតាមចាប់វាចូល
ទឹកត្រីវាពិបាកធ្វើតិចវាអត់មានស្រួលធ្វើទេរៀងពិបាកធ្វើពិបាកចូលអ្នកចេះក៏រឿងពិបាកដែរព្រោះតែយើងធ្វើវាអត់ប្រាប់យើងថាខ្លួនឯងយើងមិនសិនយើងមើលទៅដឹងឯនេះបើយើងចេះតាមដានវាច្បាស់បើយើងចេះតាមដានវាច្បាស់បានយើងដឹងថាវាខ្លួនយើងគាត់ស្គាល់ព្រោះឯងត្រៃហ្នឹងអញ្ចឹងយកវារួចចាក់ថ្មីមកគឺវាអត់ដើរមានភ្លើងអត់មានអីទាំងអស់បើគឺមានយកមានអីទៅទេវាគៀងទុកអត់មានដើរឲ្យយើងដឹងថាវាខ្លួនឯងទេអញ្ចឹងដល់ពេលយើងធ្វើអានេះវាចាប់ដើមដើរឯនេះអញ្ចឹងខ្សែវាយើងវោះអាលែវោះអីវាមើលអាលែវាបណ្ដែតអូនបានសាទេអាលែបណ្ដែយើងអាចមើលដឹងថាវាដំណើរការអាលែវានេះយើងប៉ុណ្ណឹងវាយើងឲ្យវាដើរបានទេប៉ុណ្ណឹងអញ្ចឹងយើងចាប់ដើមមូលខ្ចៅវាចូលយើងវារៀងពិបាកធ្វើតិចត្រៃបណ្ដែតែយើងយល់វាទៅវាយើងស្រួលវិញតិចអញ្ចឹងបងប្អូនខ្លះគឺគាត់អត់ចេះធ្វើទេត្រៃពេលដែលវាខូចទៅយើងអត់ដឹងធ្វើមកយើងចេះធ្វើធ្វើទៅវាអាចខុសអញ្ចឹងវាកាត់ទៅគឺវាអត់មុតទេដូចស្អីអ្នកខ្លះសលៀងទៅវាសលៀងទៅចុះទៅក្រោមហើយបណ្ដែវាអត់ឡើងមកលើវិញទេតែចុះទៅក្រោមហើយគឺវានៅនឹងក្រោមនឹងងោងងស៊ីស៊ីក្បត់អស់ចាំមកណាវាដើរនេះវាដើរធម្មតាមកវាអញ្ចឹងយើងដើរហើយយើងចាប់ដើមដាក់មុខវាចូលនេះអានេះគឺសំខាន់ណាស់អានេះពេលដែលយើងសេរីនេះនេះអាសងខាងនេះគឺវាឲ្យវាដើរអញ្ចឹងឲ្យវាដើរកុំឲ្យវាជាប់ហ្នឹងឲ្យវារៀងដើរឲ្យវារៀងដើរអញ្ចឹងអាហ្នឹងក៏សំខាន់ដែរអាហ្នឹងសម្រាប់ពេលដែលយើងសេរីស៊ីកបិតមកខាងខាងអីចាំពេលដែលដាក់ឲ្យដាក់កបិតទៅចាំបញ្យលមកសារទៀតព្រោះហ្នឹងកន្លែងគេដែលសម្រាប់គេសេរីកបិតឲ្យវាស៊ីស្មើគ្នាពេលយើងដាក់ទៅកបិតវាស៊ីស្មើគ្នាទីយើងសេរីហ្នឹងនៃគឺអនុវត្តពពចាក់ស្ដៃពិតពិតហើយចាប់ដើមដាក់ចូលវិញហើយចាំហើយចាំសាក់
វាបន្តិចដល់មកដល់ថាវាពលល្អទៅដល់អត់នេះវាចុះយឺតពេកយកស្រែហ្នឹងតិចហើយវាចុះលឿនតិចឡើងវាចង់ឡើងយើងមានយកទៅខែមិញវិញហើយពូវាចង់ឡើងអ
ូចយ៉ាងមុខវានេះផងអញ្ចឹងគេទៅដូរដូរបាក់ដូរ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 ហ្នឹងដំណូរដាក់ខុសគឺវាអត់ចុះឲ្យគឺអត់ឡើងទេហើយយើងដាក់ទៅចុះវាទៅឡើងវិញហ្នឹងតែយើងដាក់ប្រឆាប់ប្រឆាប់នេះប្រឆាប់នេះតែយើងចុះឲ្យអត់ឡើងទេហើយបានហើយ